យកមកគាត់ទិញ វីដេអូមួយនេះឧបត្ថម្ភដោយអ៊ីអ្នកចិត្តខាងព្រោះតែអ៊ីចិត្តខាងបានឲ្យចេកទុំមកខ្ញុំមួយស្និតហ៎អញ្ចឹងទៅថ្ងៃនេះក៏សម្រេចចិត្តថាធ្វើការ៉េមចេកអញ្ចឹងបើបងប្អូនមានចេកទុំទុំនៅផ្ទះហើយអត់ដឹងថាគួរតែធ្វើអីណាបងប្អូនអាចមើលវីដេអូនេះបានណាពេលខ្លះយើងរៀងរំលងការ៉េមមួយមុខនេះណាទាំងដែលថាវាមិនមែនជាការ៉េមអីចេញថ្មីគេពង trending អីនោះទេប៉ុន្តែអ្នកណាអ្នកណាក៏ស្គាល់ដែរការ៉េមចេកហ៎ប៉ុន្តែគ្រាន់ថាពេលខ្លះពេលយើងមានចេកទុំនៅផ្ទះទៅអត់ដឹងថាធ្វើអីជួនកាលឲ្យលួយបោះចោលបានការ៉េមចេកណាចេកកាន់តែទុំកាន់តែញាស់ធ្វើកាន់តែឆ្ងាញ់បងប្អូនដោយសារចេកទុំចូលគឺក្លិនវាឈ្ងុយខ្លាំងជាងចេកធម្មតាជាងចេកខ្ចីជាងចេកស្គៀលចេកមួយផ្លែមួយផ្លែគឺយើងត្រូវយកសកត់វាបែបហ្នឹងចេកដែលខ្ញុំយកមកប្រើនេះប្រហែលជាចិត្តមួយស្និតដែរបងប្អូនហើយក្រៅពីហ្នឹងគឺខ្ញុំមានជាមួយនឹងសាច់ខ្នុរហើយនិងសណ្តែកដីបើបងប្អូនចង់ដាក់ជាមួយនឹងសាច់ដូងខ្ចីទេក៏បានប៉ុន្តែនៅផ្ទះខ្ញុំមានតែប៉ុណ្្នឹងឯងអញ្ចឹងទៅគឺខ្ញុំប្រើតែប៉ុណ្្នឹងអញ្ចឹងណាបងប្អូនអ្នកខ្លះគាត់ប្រើសាច់ដូងខ្ចីឬក៏សាច់ផ្លែមៀនអញ្ចឹងទៅដើម្បីឲ្យក្រែមចេករបស់គាត់កាន់តែឈ្ងុយជាងនឹងទៀតអញ្ចឹងណានេះជាខ្ទិះដូងដែលខ្ញុំបានយកវាទៅដាំឲ្យពុះហើយដាក់អំបិលមកចាប់នៅក្នុងខ្ទិះដូងហ្នឹងកូរជាមួយគ្នាអញ្ចឹងបងប្អូនហើយនៅពេលដែលខ្ទិះដូងនៅត្រជាក់គឺយើងយកមកចាក់ចូលចេកហើយនឹងខ្នុរយើងមិញហ្នឹងហើយកូរច្របល់ចូលគ្នាមកខ្ទិះដូងដែលខ្ញុំយកមកប្រើគឺជាខ្ទិះដូងកំប៉ុងណាបងប្អូនខ្ញុំអត់ប្រើខ្ទិះដូងស្រស់ទេព្រោះខ្ទិះដូងស្រស់វាទុកអត់សូវបានយូរហើយវាឆាប់ផ្អូមឆាប់ជូរអញ្ចឹងណាហើយបន្តមកទៀតគឺខ្ញុំដាក់ជាមួយនឹងទឹកដោះគោខាប់ទឹកដោះគោខាប់នេះបងប្អូនអាចប្រើតាមចំណូលចិត្តបងប្អូនបើចង់បានផ្អែមឬក៏ចង់ល្មមអញ្ចឹងណាហើយមកដល់វគ្គដាក់សណ្តែកដីហ្នឹងណាគឺការ៉េមចេកយើងគឺចាប់ដើមឈ្ងុយបដើបដើហើយហើយសណ្តែកដីហ្នឹងគឺបងប្អូនបាច់ដំវាឲ្យម៉ត់ខ្លាំងពេកទេឲ្យវានៅមានគ្រាប់គ្រាប់ខ្លះខ្លះព្រោះពេលដែលយើងញ៉ាំចូលមាត់ទៅវាចេញអាក្លិនសណ្តែកដីហ្នឹងមកខ្ទិះឡើងឈ្ងុយពេញមាត់ហ្មងបងប្អូនហើយការ៉េមដែលយើងធ្វើនេះគឺយើងអាចឲ្យអូនតូចៗដែលនៅក្នុងផ្ទះអាចញ៉ាំបានអត់ខ្លាចក្តៅកអត់ខ្លាចក្តៅខ្លួនអីទេព្រោះយើងអត់មានបានប្រើសារធាតុរក្សាទុកអីដែលនាំឲ្យប៉ះពាល់សុខភាពទេបើបងប្អូនអត់មានជា ice cream mold ដូចខ្ញុំទេបងប្អូនអាចប្រើជាថង់កឹបឬក៏ប្រើជាប្រអប់ណាមួយដែលអាច store ជាមួយនឹងអឺការ៉េមចេកនេះដាក់ចូលក្នុងទូទឹកកកបានអញ្ចឹងណាបងប្អូនក្នុងវីដេអូនេះក៏ខ្ញុំប្រើជាមួយថង់កឹបដែរគឺវាងាយស្រួលនៅក្នុងការច្រកការ៉េមចេកនឹងអញ្ចឹងណាណាមួយទៀតក៏យើងងាយស្រួលរកទិញដែរហើយបន្ទាប់មកយើងដកជាមួយនឹងឈើការ៉េមទៅបងប្អូនដើម្បីយើងងាយស្រួលដកចេញយកញ៉ាំណាបន្ទាប់ពីយើងរៀបចំហើយអស់គឺយើងយកទៅដាក់ក្នុងទូទឹកកករយៈពេលមួយយប់ស្អែកឡើងគឺយើងអាចយកមកញ៉ាំបានហើយតបងប្អូនឥឡូវយើងយកមកញ៉ាំបានហើយបងប្អូន rate ឲ្យការ៉េមចេកខ្ញុំបានដែរហើយបើបងប្អូនយល់ថាតំណងអាចធ្វើតាមបានណាហើយកុំភ្លេចជួយ comment ពីខាងក្រោមផងខ្ញុំមកមានម៉ូយជាប្រចាំនៅផ្ទះគឺកូនកូនរបស់ខ្ញុំនឹងឯងនិយាយទៅឲ្យតែធ្វើអីគឺពួកគាត់តែងតែជួយ support រហូតហើយតែងតែថាឆ្ងាញ់ត្រឹមតែពាក្យថាឆ្ងាញ់ចេញពីមាត់កូនកូនយើងណាគឺថាបាត់ហត់អស់លេងហ្មងអញ្ចឹងហើយទៅបើខ្ញុំអាសាធ្វើរបស់ញ៉ាំនៅផ្ទះហាអត់សូវជាចំណូលទិញគេហ្មងទេព្រោះដោយសារនៅផ្ទះយើងមានកូនទូចៗអញ្ចឹងទៅអត់អាចបដ ாய் ឲ្យគាត់ញ៉ាំអីប្រេះប្រដាស់បានទេសុខចិត្តយើងអាចធ្វើអីបានគឺយើងធ្វើឲ្យគាត់ញ៉ាំវិញអញ្ចឹងណាអញ្ចឹងយើងអត់សូវបារម្ភថាគាត់ខ្លាចគាត់ឈឺខ្លាចគាត់ក្តៅខ្លួនអីទេ យកណា em nhắm bây giờ ngon nhá.